ប្រកួតនេះយើងចាប់អារម្មណ៍គូលនេះមិនតិចសិនបាទប្រវត្តិរបស់ប្រវត្តិរូបរបស់គាត់គឺចាញ់ចើមមង្គលក្រហមអាយុ28ឆ្នាំកំពុងប្រមាណ56ទំនួន56គីឡូក្រាមបាត់ពិសោធន៍ចំនួន3ដងក៏ឈ្នះម្ដងចាញ់2ដងហើយឈ្នះម្ដងនឹងបដូរដែរគួរឲ្យស្លាប់ទៀតអ្នកខណ្ឌកៅក្នុងពេញនេះទេបាទគ្រូមហាត់លោកម៉ាក់ សុខននឹងញោមមកហើយប្រកួតចុងក្រោយរបស់គេឈ្នះកីឡាករច័ន្ទនិវ័នក្នុងទឹកមួយរីឯបង្គោលខៀវម៉ាត់វណ្ណៈកូនសើបល់គ្រូម៉ាត់សរនមកពីមរតកយុទ្ធគុណខ្មែរបាទមរយៈដំបងនេះទើបបើកក្លឹបបាទមិនទាន់បានមួយឆ្នាំស្រួលពូលផងហើយក៏មិនទាន់មានសាសនាសម្រាប់ការស្នាដៃឲ្យក្លឹបនៅឡើយទេទើបថ្មីថ្មីបាទអញ្ចឹង មកមិនសូវជាបានប្រសាមប្រកបបានទេសម្រាប់ទៅលោកគ្រូម៉ាត់សរនចាំមើលបន្តទៀតមើលបាទបាទលោកម៉ាត់សរនមកនិយាយទៅក្លឹបគាត់ទៅបង្កើតបានកឹកមួយត្រឹមពេញគឺកន្លះឆ្នាំជាងកន្លះឆ្នាំជាងហេបាទក្លឹបគាត់និយាយពីទេសភាពផាសុខភាពអែមបាទបាទអែមមានស្រះទឹកមានដើមឈើបាទហើយស្រះទឹកក្រោយមកគឹក 4យ៉ាងហងសុយហ្នឹងបាទហើយសង្ឃឹមថាកីឡាករឥឡូវដូចគ្រប់ដែរបាទពួកអាមសំដៅបាទយើងមិនបានហើយតលីតលីឡមែនទេបាទបាទនៅកន្លោលេខ6យើងនេះទេបងប្អូនណាចង់ទៅហាត់សុខភាពក៏បានដែរហេបាទលុយត្រង់ណាក្រុមគាត់មានហាងកាហ្វេហាងកាដឿនមុខមានណាក្លេបាទចង់មើលកីឡាបដាល់ទៀនស៊ីយើងមកនេះអត់ចង់មកកន្លែង ស្ទង់វាស្ទើរក៏គួរយ៉ាងខ្លាំងបាទបាទនិយាយទៅបងប្អូនខ្លះគាត់ស្គាល់លោកម៉ាត់សរនជាណាគេទេបាទគាត់ជាបាត់បាត់ទឹកសវណ្ណគិរីសែនរ៉ាឌីផុនផាណាសឹកតែលោកម៉ាត់សរនធ្លាប់កាន់ជាអោយបាទមិនធម្មតាបងកាយកាន់ស្រួលគ្រូលក្ខមុខម្នាក់នេះតិចទៀតប្រហែលជានឹងសាគេឈ្មោះលោហ៎តាមដានតាមតាមប្រវត្តិរូបជប៉ុនជួយគាត់ទៅហាត់ដល់2ឆ្នាំនោះបាទមិននៅជប៉ុនបាទមកវិញសំលឹកដល់ក្លឹបដែរបាទនេះគឺជា ការสลัดแม่นเต้นบาดเนี่ยนะบาดแล้วยังตามด้านคู่นี้บาดตึกที่1ก็เชียงกระลาตึกให้ตัวกัดซองไว้ใบเจิงเอาเปล่ามาอย่าใจแต่ทําเฮเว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 ียดเรียนคลื่นบาดประสาทที่ 2 ดอง บาดจมมัดบรรณานี่ปวดท้องอ่ะบาดจังไปบาดเนี่ยตะมวยเด้โดยนี้กูนี่บาดจับมาถือกะโหลมาบาดชนะมาดองโดยนี้ได้เรียนมามัดบรรณะเรียนโดยสนามสนวนเชียงนะบาดอายลูดตะมกเตี้ยอ่ะไอ้เรียนก็ก็หอมเรียนเรียนนี่เรียนเตรจังสะสะบองจมกระดัก ไอ้มันน่าชาบ้านเนี่ยนะก็ตะมุกตัดตึมได้ให้ชนะเอาแล้วนี่โจกระดับได้ไปบนไตจังโตเรียนลุ้นโตโอ้ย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 มาให้มาให้ตัดตบปีบปกเกมันดูตาอ่าไว้เด็กกาดามจมพัวพวกกระหอมแจมเจิมอ่ะงากระดาบมาไปโอ้ยผมมางได้ยังไม่ได้บาดเสียวจมลุ้นมัดกันนะ แค่ก็มันแค่ตบก็มันตบบาดชอบบาดประหลาดเอาโจจังไปเว้ยโอ้ยเป่าเป่าตัวตันปีเนี่ยไอพามรอบชนจินรอน ISI พามเชี่ยวผลิตภัณฑ์ระบบกระมุน ISI Steel โอ้ยเมาเตี้ยหายเมาเตี้ยหายเมาเตี้ยหายมัดมันหนักมัดมันหนักอเมย์แหวงแหวงจุกกงโอ้ยโอ้ย ยัยชนมาดอลโตกระดับใดแต่มัดมันนะนู้ดจืดละลายบ้างนู้ดเรศอเมย์เวงเวงเป็นบัดปั้นมันตอนเจ็งดาวโจลมัดมันนะจังปลายจะกุ้งที่อาวุธนอมมุกแต่แกมเจอมัดจังเลยจะมวยจังไปใดโตกระดับใดรอเชียร์อะไรนี่มัดมันนะโจจับปานแต่ก็แกกระดาบมาใบใด ចាំយើងព្រះចេញមកវិញតាមចាំអមេបរះលើកំពុងអរបស់អើយពេញតែម្ដងមកកាបជាជាមរបស់មតនៈបានសម្រេចមែនមិនចង់បដូរជង្គង់ទៅលើចាំជើងហើយចាំជើងចង់រលាស់ខ្លួនចេញប្រើកណ្ដាប់ដៃតែប្រើមិនទាន់ចំគោលដៅដូចគ្នាឥឡូវនេះវណ្ណៈបានមុនហើយទុកមួយជង្គង់ពេញមួយជង្គង់តាមរបស់មតនៈ
ាងទឹកបន្តិចសិនថ្មិញជ្រុះហើយចុកណាស់បាទរមូលទៅទៀតអមខាងឆ្វេងរបស់ចែងចើមចាំមើលដោះស្រាយយ៉ាងណាជាមួយមាត់បណ្ដាបន្តទៀតទឹកកងទៀតហើយបោកបោកអូហូយខុសស្លាយអូហូយបោកដាំបាតមុនយ៉ាងនេះបាទគឺជាមិនមែនជាលក្ខណ្ឌិការបស់អាគុណខ្មែរទេបោកទៀតហើយអូយមានហើយហាមបោកបាទនេះគឺមិនមែនជាស្នៀតរបស់គុណខ្មែរទេគុណខ្មែរគឺចំហអោបបោកកញ្ឆោបាទអកកញ្ឆោកាច់ចឹងចំហមិនមែនផ្លែកកបោកទាញយកទៅទេបាទតែចូលយូតោហើយអូយការបាក់ចូលបោះចង្គំរបស់មាត់បណ្ណាមិនដូចជានៅឆ្កងឆ្កងធ្វើឲ្យការធាក់របស់ចែងចើបានផលអ្នកតោងដៃអ្នកតោងប្រើជើងឥឡូវនេះចាប់អោបចាយ៉ាងម៉េចបោកទៅទៀតហើយអាញាកណ្ដាលប្រមានហើយប្រមានហើយម្ដងទៀតពីរដងអត់ទាន់កាត់ស្ពងទេបាទអត់ទាន់បាជើងចូលដល់ម្ដាយរបស់មិនដាក់មុខមិនដល់ក្រៅក្នុងអីយ៉ាដៃរបស់មាត់បណ្ណាបាទចែងចើមចេញមកស្រៀតទៀតបណ្ណាបោកជារឿយរឿយអាញាកណ្ដាលបង្រៀនពីលើហើយគុំគុំដាក់គុំគុំព្រមគ្នាបោកទៀតបោកទៀតបោកទៀតអាញាកណ្ដាលត្រូវតែប្រមានហើយហាមបោកមិនមែនយូដូមិនមែនកិលាកាសទេបាទបាត់ជើងរបស់ជូលបាត់មើលសន្ទុះនៃការចេញអាវុធកណ្ដាប់ដៃរបស់ចែងទៅម្ដាយម្ដាយមិនត្រូវដាច់កកតែបាត់បងសណាញ់វិញឆាយឆាយពេកមិនស្ទាន់ចាប់គោលដៅមួយជើងតាមរងអ្នកចូលដល់ដល់ម្ដាយទៀតអុកកូនតក្រោមញ៉ាក្ដាររត់ទេលើបលឿនមួយជើងតាមចូលដល់ចាប់អោបបាទជំគងជំគងយាយយាមបោកបាទបាទមកណាស់ថាបើមកឲ្យបោកធ្វើឲ្យលោកគ្រូមកគេចាប់ជាប់ហើយអត់មានក្បាច់ទេនឹកមិនធាន់ឃើញតែមិនធាន់ឃើញក៏មកឲ្យបោកដែរព្រមមិនលក្ខណ្ឌរបស់គុណខ្មែរក្លេកកជាប់ក្លេកកជាប់រុញបោកទៅនឹងខ្សែរេងញ៉ាកណាស់ក៏តាមមកបែកអមេមកទីរ៉ាអមេមកទីរ៉ាចូលមកជង្គង់របស់មាត់ត្រង់តាមមាត់ណាស់ច្រឡំហៅឈ្មោះគ្រូហើយចូលកថាទៀតបុកជង្គង់នេះនេះចូលទេមិនចូលទេចូលខ្លាំងចូលខ្លាអូអូយថាស្រីបបែបមកគេបាច់ជើងនេះងើបលែងរួចហើយបាទបាច់ជើងចាំពេលដែរអស់តែខ្ញុំគិតថាมันអាចក្រោកទេมันអាចទេអាចបាទអាចបាទអូយតែសងំមកផ្លែតសិនបាទគេចេះសងំចេះសងំយកពឹសសងំសងំមើលទៅវាអត់មើលទេបាទដល់ងើប8ងើបព្រិចនេះរៀនតាមកីឡាបរទេសម៉ាំងទៅអត់រាប់ដល់7ទៅងើបអាអាចូលធាក់ម្នាក់ធាក់ម្នាក់ទាត់ចូលទាត់យកទាត់យកលេងហើយខ្លាញ់នឹងបីបានផលអូយអូយអូយអាបីក៏អាចកើតឡើងបានដែរបាទបីក៏អាចកើតឡើងបានដែរដាប់ដៃដល់ធនធនរបស់នៅតែមានឱកាសធ្វើឲ្យមាត់បណ្ណាសន្លប់ឈរបានតែអត់ចំគោលដៅចូលបន្តទៀតទាត់មកមុខដាល់មកមុខចូលចាប់ទៅវិញបាទហើយអូហូយញ៉ាងណាឆាប់បំបែកពេកបន្ថែមទៅមួយទៀតគឺចាប់តែម្ដងទាត់មកមុខធាក់ទប់ទាត់មួយទៀតអូយទាត់គ្នាសំជាមួយនឹងឈឺផងហើយក៏ហត់ផងធ្វើឈឺបន្ថែមអូរាប់តែម្ដងមកបាទសូមជម្រាបផងដែរផ្ទះមេគង្គសូមស្វាគមន៍បងប្អូននៅខេត្តតាកែវទាំងអស់គ្នាបាទយើងខ្ញុំសូមជម្រាបទូលថាផ្ទះមេគង្គបានសម្ពោធសាខាលក់ប្រចាំខេត្តតាកែវជាផ្លូវការហើយបាទសូមបងប្អូនដែលមានដីស្រាប់ចាំបានផ្ទះបាទសាងសង់ឆាប់រហ័សគុណភាពខ្ពស់បាទផ្លេចកាក់តខាងផ្ទះមេគង្គបាទចាប់ពីថ្ងៃទី25កុម្ភៈឆ្នាំ2018បាទនេះតទៅបងប្អូនច
ង់បានផ្ទះស្អាតទំនើបគុណភាពខ្ពស់តម្លៃសមរម្យតាមសង្ឃាបរាសូមអញ្ជើញមកទស្សនាផ្ទះគំរូនៅតាមបណ្ដោយផ្លូវជាតិលេខ2ភូមិខ្សឹងសង្កាត់ត្រកាក្នុងត្រង់ដូនកែវបាទឬក៏អាចតំណាក់តំណងតាមទូរស័ព្ទ023 880 098ជាមេគង្គសម្រាប់គ្រួសារខ្ញុំទាំងមេគង្គជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ឥឡូវមិនខ្ចីហើយបងតាហត់បងបែកកង់កន្លែងហ្នឹងទៀតបាទចឹងឱកាសសម្រាប់បានយូរបាទមុនក៏2នាទីល្មមបាទបាត់ត្រូវសម្រាប់2នាទីទស្សនារូបភាពទីជឿនបាទបន្ទោសគ្នាបានទេបាទគឺជាចង្វាក់នៃការធាក់ទប់គឺការទាត់បើចាំជើបត់ធាក់អត់ត្រូវកន្លែងហ្នឹងទេត្រូវកន្លែងផ្សេងបាទនៃការធាក់របស់ចាំជើបយឺតបាទយឺតហើយក៏ធាក់ចំក្បាលពោះបាទនិយាយធាក់មិនឲ្យបាត់ណាក់មកយូរទៅទៀតហើយដាក់ដៃមកទៀតហើយដាក់ដៃមកទៀតហើយអូយអ្នកគាត់កាត់អ្នកដាក់ដាក់ដៃចាំជើមហើយមាត់បណាក់លបោតទេបាទដាច់ខ្សែសីមាខាងឆ្វេងហើយនៅខាងដាំនៅគ្រូខាងដាំអូយចុកកងចុកកងអាញ៉ាកណ្ដាលបបែកអីយ៉ាអស់លេងលេងលើអស់មែនតើចាំជើមចូលធាក់ទូបធាក់មួយទៀតអោធាក់មួយទៀតដល់ហើយអាមានស្រៀវមានស្រៀវមានស្រៀវយងហើយ